អូនថាមិនគួរឲ្យស្រឡាញ់បងចង់ឲ្យអូនចេញពីជីវិតបងអ្វីដែលបងធ្វើកើតអូនមិនចង់ទោះទេតែចង់សុំនេះមេបងកុំទៅទៀតយប់ចាំដល់ថ្ងៃស្អែកនេះអូននឹងលែងឲ្យឃើញមុខអូននឹងចេញឲ្យផុតពីជីវិតបងស្អីពីតទៅអូនដឹងលែងលំបាកទៀតហើយហើយក៏គ្មានទៀតឡើយអ្នកឡើងតាមមុខមនុស្សដែលបងធ្លាប់ស្នេហ៍ហើយក្រោយទៅសងបង្ខំនឹងចាក់ចេញឲ្យផុតមុនលើនឹងគេចាប់ពីស្អីពីតទៅអូនដឹងលែងលំបាកទៀតហើយតែក៏ខ្ញុំបង្ខំថាថាមុខប្រម៉ូសិនតែងតែផ្តល់ជូនជានិច្ចទាំងគុណភាពនិងសេវាកម្ម